ឥឡូវមេប្រាប់ហើយថាយើងអត់បានឡើងលបឿនលឿនទេយើងរត់តាមផ្លូវក្រោមទៅចូលនឹងទឹកសាបបើសិនជាទឹកសាបគេយកយើងអាចតម្លាក់ទឹកសាបបានព្រោះទឹកសាបគេច្រើនគេអាចធ្វើការដល់ម៉ោង7 8យប់បើសិនជាគេនៅធ្វើយើងតម្លាក់បាន OK ហើយបើកន្លែងបងទឿវិញបាច់ភ័យទេបងអូនម៉ោង9ក៏គាត់ចាំតម្លាក់ឲ្យដែរខ្ញុំអាចម៉ោង8ឯងខ្ញុំដល់កន្លែងបងទឿហើយតែនេះយើងតម្លាក់ចូលនៅទឹកសាបដោយសារតែកន្លែងបងទឿគាត់ពេញបាត់ហើយខ្ញុំមកដល់ផ្លូវក្រៅហើយដល់ផ្លូវជាតិលេខ4ហើយបងអូន ខំដេញតាមវ៉ាលមកមានវ៉ាមានរួចណាបងប្អូនអើយអាកន្លែងហ្នឹងវាចំណោតអាទួលនេះកន្លែងអីហួសពីពាំងឡើងតិចហ្នឹងហួសពីតពាំងអត់ទឹកវាចំណោតហើយឡានខ្ញុំវ៉ាគាត់អត់រួចទេបងប្អូនជន់ហើយគាត់ជន់ដែរហើយគាត់លមកនេះនេះណាគងគងពីលើគាត់ហ្នឹងហើយឡានយើងគីឡូងុន ហើយកន្លែងហ្នឹងវារៀងចោតទៀតចំណោតទៀតស្ពឹកជើងរ៉ងាក់រ៉ចោតមកបងប្អូនអើយចោតហើយ ថាវ៉ាគាត់មានអីគាត់វ៉ាវិញឆាច់បងឥឡូវយើងចេញដល់ផ្លូវជាតិលេខ4ហើយបងអូនពោះពាំងឡើងហើយចិត្តដល់យើង20មៀតហើយហើយរត់ទៅលេងលេងហើយចាំមើលមេដូរផែនការទៅតម្លាក់ណាលាក់ណីហ្នឹងហើយខ្ញុំបានតម្លាក់យប់ហ្នឹងវាស្រួលតិចបានឡើងឲ្យបានតាន់បងអូនឥឡូវយើងទៅចេញមកដល់ពោះពាំងឡើងឡើយតដល់20មៀតហើយរត់លឿនលឿនអាចចូល3ម៉ោងអាចចូល3ម៉ោងយើងដល់កំពង់សោមហើយ ចាំមើលមេឲ្យរត់លឿនលឿនអត់ចាំមើលឥឡូវយើងចេញដល់គីឡូ168ហើយបងអូននេះគីឡូ168ហើយដេញវ៉ាល្មមអត់ទាន់ទេតបហ្មងលឿនមកគាត់ទៀតអេក៏ប៉ិតល្មមនឹងយឺតទេតែឡានយើងហើយឡាននេះយឺតជាងគាត់ទៀតឥឡូវយើងរៀងជន់ផុតចំណោតយើងអាចវ៉ាគាត់បានហើយនេះព្រោះឡានធ្ងន់អញ្ចឹងជន់រៀងស្បើតិចកងកងរៀងស្បើតិចបានវ៉ាផុត OK បងប្អូននិយាយមើលផែនការតិចនឹងមេឲ្យឡើងលបឿនលឿនអត់ទេនិយាយមើលសិន OK បងប្អូនឥឡូវម៉ោង5ជាងខ្ញុំបានមកដល់ត្រែងត្រយឹងហើយអរបងចាំមើលមេគាត់ឲ្យឡើងលបឿនលឿនមិនឡើងលបឿនលឿនដោយសារតែយើងស្រូតទៅញ៉ាំឆាប់បានតម្លាក់ឡើងឲ្យបានជុំនឹងមកវិញបើសិនជាខ្ញុំតម្លាក់ដល់ស្អែកខ្ញុំគាត់ជាខអវ៉ាន់មួយជើងទៀតមួយថ្ងៃទៀតហើយខ្ញុំតម្លាក់អត់ទាន់ទេជួបពេលពេលបងប្អូនឥឡូវខ្ញុំដល់សារត្រែងយើងហើយតាក់ទងសួរមេទាំងអស់គ្នាបាទព្រោះថាឡើងលបឿនលឿនយើងរត់អាចទៅ2ម៉ោងជាងទៅ3ម៉ោងយើងដល់កន្លែងពងសោមទៅតម្លាក់ហើយឥឡូវយើងដល់ត្រែងជាងហើយបើយើងរត់ផ្លូវក្រោមគាត់ជាយូរមែនតើអាណាដោយសារស្ទះបងប្អូនស្ទះរោងចក្រផងស្ទះចំណោតផងព្រោះលបឿនលឿនយើងរត់ថេទៅរហូតវាមានចំណោតតិចតួចតែយើងអាចរត់បានទៅរយៈពេល2ម៉ោងជាងគឺយើងដល់កំពង់សោមហើយឥឡូវពងចាំមើលផែនការឥឡូវយើងដល់សារត្រែងយើងបត់ទៅអឺគិរីរំហើយបងប្អូននេះទៅផ្លូវទៅគិរីរំឥឡូវយើងដល់ត្រែងយើងហើយចាំមើលសួរគាត់ទាំងអស់គ្នាថាគាត់ឲ្យឡើងលបឿនលឿនអត់ព្រោះយើងឡើងលបឿនលឿនយើងអាចទៅតម្លាក់ទាន់បើអត់ឡើងទេប្រកាសជារៀងខើចម៉ោងតិចហើយហើយសម្រាប់នៅកន្លែងតម្លាក់ហ្នឹងអាចគេបាត់ពីប្រលប់បើយើងតាក់ទងសួរគេសុំគេមុនគេថា OK យើងស្រូតទៅហើយបើគេបើកដល់យប់ចឹងណាឥឡូវពងមេតាក់ទងសួរគេចាំមើលគាត់ប្រាប់ថែមទៀត OK ចាំមើលទស្សនាទាំងអស់គ្នាបានឡើងលបឿនលឿនទៅខ្ញុំមិនស្រួលដែរឆាប់បានដល់កន្លែងតម្លាក់ឥឡូវមេប្រាប់ហើយថាយើងអត់បានឡើងលបឿនលឿនទេយើងរត់តាមផ្លូវក្រោមទៅចូលនឹងទឹកសាបបើសិនជាទឹកសាបគេយកយើងអាចតម្លាក់ទឹកសាបបានព្រោះទឹកសាបគេច្រើនគេអាចធ្វើការដល់ម៉ោង7 8យប់បើសិនជាគេនៅធ្វើយើងតម្លាក់បាន OK ហើយបើកន្លែងបងទឿវិញបាច់ភ័យទេបងអូនម៉ោង9ក៏គាត់ចាំតម្លាក់ឲ្យដែរខ្ញុំអាចម៉ោង8ឯងខ្ញុំដល់កន្លែងបងទឿហើយតែនេះយើងតម្លាក់ចូលនៅទឹកសាបដោយសារតែកន្លែងបងទឿគាត់ពេញបាត់ហើយព្រោះរត់ស្មត់ទេរៀងទលាយទេតែដល់ខ្លាចស្ទះនៅជួរជើងគោនៅវារិញអីបងអូនព្រោះរោងចក្រគេនៅនឹងធ្វើការដល់យប់អាចនឹងស្ទះបតង់ទៀតតែគីឡូយើងគីឡូរៀងស្តង់ដាគីឡូយើងអត់គ្រប់តោនទេបងអូនអើយរត់តាមផ្លូវក្រោមទៅព្រោះរត់ផ្លូវបឿនលឿនអត់ចំណេញទេបងអូនអត់ចំណេញទេឥឡូវយើងមកដល់នេះហើយដល់ប្រទាយប្រទាយអើយស្រែខ្លុងហើយអត្រែងអញ្ចឹងបងប្អូនចុះពីត្រែងអញ្ចឹងមកហើយដល់ប្រទាយហើយចដល់ចការជែកហើយបងអាស្រូតទៅហើយគីឡូនៅទឹកសាបគាត់បានយកទេខ្ញុំស្រួលតម្លាក់តិចបើទឹកសាបគាត់បានយកទេខ្ញុំប្រកាសជាតម្លាក់នៅ KHCC ប្រកាសជាតម្លាក់អត់ទាន់ទេបងប្អូនអើយចាប់ហើយ។